លោកស្រីអ៉ាវិនឌិនប្រធានលេខាធិការ ਨੇ ជំរុញក្រសួងសុខាភិបាលបានប្រកាសប្រាប់ប្រជាពលរដ្ឋខ្មែរតាមរយៈបណ្ដាញព័ត៌មាន Fresh News នៅរសៀលថ្ងៃទី8ខែមីនាឆ្នាំ2025ថាសមាជិក3នាក់ដែលជាក្រុមគ្រួសាររបស់បុរសជំនាញផ្នែកគណិតខ្មែរអាយុ38ឆ្នាំនៅខេត្តសៀមរាបបានធ្វើតេស្តស្វែងរកជំងឺ COVID-19 រួចហើយដោយលទ្ធផលអវិជ្ជមានបានសេចក្តីថាអ្នកទាំង3នាក់មិនមានទុកវីរុស COVID-19 ឡើយលោកស្រីអ៉ាវិនឌិនបានបញ្ជាក់ប្រាប់ប្រជាពលរដ្ឋតាមរយៈ បណ្ដាញព័ត៌មាន Fresh News យ៉ាងដូចនេះថាលទ្ធផលធ្វើតេស្តក្រុមគ្រួសារ3នាក់របស់បុរសជនជាតិខ្មែរយើងអាយុ38ឆ្នាំដែលរកឃើញវិជ្ជមានឥឡូវនេះលទ្ធផលទទួលបានហើយគឺពួកគាត់អ្វីជ្ជមានទាំង3នាក់សមជំរាបថាកម្ពុជាបានរកឃើញមេរោគ COVID-19 មួយករណីទៀតនៅថ្ងៃទី7ខែមីនាឆ្នាំ2020នៅលើខ្លួនបុរសជនជាតិខ្មែរម្នាក់ក្នុងចំណោម4នាក់ដែលធ្វើការស្និទ្ធជាមួយជនជាតិជប៉ុនឆ្លងមេរោគកូវីដ -19 ថ្មីដែលចាក់ចេញពីខាច់សិមរៀបទៅកាន់ប្រទេសជប៉ុន កាលពីពេលថ្មីៗនេះការប្រកាសអំពីភាពវិជ្ជមាននៃមេរោគកូវីដ -19 នៅក្នុងប្រទេសកម្ពុជាបានធ្វើឡើងដោយលោកមមអ៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅក្នុងសន្និសីទកាសែតមួយនាប្រឡប់ថ្ងៃទី7ខែមីនាឆ្នាំ2020នៅទីស្តីការក្រសួងសុខាភិបាលកម្ពុជាការរកឃើញជំងឺកូវីដ -19 ថ្មីនៅកម្ពុជានេះបានធ្វើឡើងបន្ទាប់ពីក្រសួងសុខាភិបាលបានយកគំហាកមនុស្សសង្ស័យ4នាក់នៅខេត្តសៀមរាបដែលធ្វើការងារស្និទ្ធជាមួយជនជាតិជប៉ុនម្នាក់ដែលឆ្លងមេរោគកូរ៉ូណាហើយ ចាក់ចាញ់ពីខេត្តសៀមរាបទៅកាន់ប្រទេសជប៉ុនកាលពីថ្ងៃទី3ខែមិនិលឆ្នាំ2020ដោយឆ្លងកាត់ប្រទេសវៀតណាមប៉ុន្តែទោះជាយ៉ាងនេះក្តីមនុស្ស3នាក់ក្នុងចំណោម4នាក់នោះពុំមានការឆ្លងនោះទេខណៈដែលกระทรวงសុខាភិបាលនឹងតាមដានរយៈពេល14ថ្ងៃបន្តទៀតដោយទៅពួកគេស្ថិតនៅដាច់ដឡែក